បាទសូមគោរពជម្រាបសួរប្រិយមិត្តអ្នកសិក្សាទាំងអស់គ្នាស្វាគមន៍សាជាថ្មីពីការរៀនអត្រាកំណែត្រៀមប្រឡងគ្រូថ្ងៃនេះដែរយើងនឹងចែកខ្ញុំបាទនឹងចែកចាយវីដេអូមួយទៀតសម្រាប់មិត្តអ្នកសិក្សាទាំងអស់គ្នាក៏ប៉ុន្តែឲ្យលោកគ្រូសូមជូនពាក្យជាគំនិតមួយសិនណាពាក្យជាគំនិតទីនេះគឺសូមអ្នកទាំងអស់គ្នារៀនអត្រាកំណែណារៀនអត្រាកំណែត្រៀមប្រឡងគ្រូដោយមានទម្ងន់ទៅលើអក្សរសិល្ប៍ណាមានទម្ងន់ទៅលើអក្សរសិល្ប៍ហេតុអីពីព្រោះអ្នកទាំងអស់គ្នាត្រូវចាំថាប្រឡងគ្រូនេះទាំងគ្រូបឋមទាំងគ្រូអនុគឺមិនចេញប្រធានជាលក្ខណៈនៅក្នុងលោកគ្រូសូមនិយាយក្នុងមុខវិជ្ជាអក្សរសិល្ប៍ខ្មែរឬមុខវិជ្ជាភាសាខ្មែរណាគឺគេមិនចេញក្រៅពីប្រធានក្នុងអក្សរសិល្ប៍ទេអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាមានទម្ងន់មិនមែនគឺថា 100% ទេគ្រាន់តែអ្នកទាំងអស់គ្នាមានទម្ងន់ទៅរកអក្សរសិល្ប៍ខ្មែរណាអ្នកទាំងអស់គ្នាឥឡូវយើងចូលអត្រាកំណែទី7ហើយសម័យប្រឡងនៃអត្រាកំណែទី7យើងគឺនៅថ្ងៃទី11វិច្ឆិកាឆ្នាំ2018ថ្មីនេះឯងណាឆ្នាំមុននេះឯងឥឡូវយើងទៅចូលប្រធានទាំងអស់គ្នាប្រធានអក្សរសិល្ប៍មានលក្ខណៈជាតិគឺជាស្នាដៃអក្សរសិល្ប៍ត្រួតត្រងប្រលឹងជាតិចូលបញ្យលនិងលើកអក្សរសិល្ប៍ខ្មែរមកបញ្ជាក់អញ្ចឹងអត្រាកំណែអក្សរសិល្ប៍ខ្មែរនេះប្រឡងជ្រើសរើសគ្រូកម្រិតមូលដ្ឋានបង្រៀននៅអនុវិទ្យាល័យ11វិច្ឆិកា2018ពិន្ទុពេញស្រុកនោះគឺ10ពិន្ទុរយៈពេល120នាទីឥឡូវយើងទៅមើលគម្រោងតែងទាំងអស់គ្នាសេចក្តីផ្ដើមគេឲ្យយើង 1.50 ពិន្ទុនៅក្នុងលំនាំបញ្ញារាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់ហេតុអីក៏យើងប្រាពាក្យនាំមុខថារាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់ក៏ដោយសារតែគេថាអក្សរសិល្ប៍មានលក្ខណៈជាតិពេលដែលគេប្រាពាក្យថាអក្សរសិល្ប៍មានលក្ខណៈជាតិវាស្មើនឹងពាក្យថាអក្សរសិល្ប៍ខេមរនិយមតើអ្នកទាំងអស់គ្នាវាស្មើនឹងពាក្យថាអក្សរសិល្ប៍ខេមរនិយមដែរអញ្ចឹងដោយសារតែខេមរនិយមជាចលនាមួយនៅក្នុងចំណោមចលនាទាំង4អញ្ចឹងហើយបានជំរុញឲ្យយើងប្រើពាក្យនាំមុខក្នុងលំនាំថារាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់ណារាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់ឬក៏រាល់ចលនាអក្សរសិល្ប៍ទាំងអស់ក៏ត្រឹមត្រូវដែរណារាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់សុទ្ធសឹងតែមានតួនាទីសំខាន់សម្រាប់អ្នកសិក្សាពិសេសសម្រាប់សង្គមជាតិឃើញយើងភ្ជាប់អាពួកគេថាស្នាដៃអក្សរសិល្ប៍លក្ខណៈជាតិគឺជាស្នាដៃត្រួតត្រងព្រលឹងជាតិអញ្ចឹងមានន័យថាអក្សរសិល្ប៍ដែលមានលក្ខណៈជាតិវាសំខាន់ណាស់ចំពោះជាតិអញ្ចឹងហើយបានយើងភ្ជាប់ក៏ប៉ុន្តែវាមិនមែនតែសំខាន់តែចំពោះជាតិទាំងមូលទេសម្រាប់អ្នកសិក្សានីមួយៗក៏សំខាន់ដែរអញ្ចឹងហើយនៅក្នុងលំនាំយើងរំលេចមកទាំងពីរណាលោកគ្រូសូមអានម្ដងទៀតរាល់ស្នាដៃអក្សរសិល្ប៍ទាំងអស់សុទ្ធសឹងតែមានតួនាទីសំខាន់សម្រាប់អ្នកសិក្សាពិសេសសម្រាប់សង្គមជាតិក្នុងចំណោមស្នាដៃអក្សរសិល្ប៍ទាំងអស់គេឃើញថាស្នាដៃអក្សរសិល្ប៍ដែលមានលក្ខណៈជាតិបានដើរតួនាទីយ៉ាងសំខាន់ក្នុងការថែរក្សាអត្តសញ្ញាណជាតិរបស់ខ្លួនដែលមានន័យស្មើទៅនឹងការថែរក្សាព្រលឹងជាតិកុំឲ្យបាត់បង់យ៉ាងនោះដែរឃើញទេអ្នកទាំងអស់គ្នាគឺយើងសរសេរជុំវិញបញ្ហារបស់ប្រធានបទទេនេះហើយគេហៅថាលំនាំបញ្ហាសង្ឃឹមថាអ្នកទាំងអស់គ្នាតន់ណាឥឡូវយើងទៅមើលចំណោទបញ្ហាដោយមើលឃើញដូចដែលបានរៀបរាប់ខាងលើនេះហើយទើបមានប្រធានមួយពោលឡើងថាអក្សរសិល្ប៍មានលក្ខណៈជាតិគឺជាស្នាដៃអក្សរសិល្ប៍ត្រួតត្រងព្រលឹងជាតិកន្លែងនេះលោកគ្រូសូមចែកចាយបទពិសោធន៍មួយទៀតសម្រាប់មិត្តអ្នកសិក្សាទាំងអស់គ្នាយើងអាចវាស់វែងថាលំនាំបញ្ហាខុសឬត្រូវ
គឺមានវិធីមួយដែលយើងអាចវាស់វែងថាលំនាំបញ្ហាខុសឬក៏ត្រូវពេលដែលអ្នកងាក់គ្នាសរសេរលំនាំបញ្ហាចប់អ្នកងាក់គ្នាអានចំណូលណាពេលដែលអ្នកទាំងអស់គ្នាអានលំនាំបញ្ហាចប់អ្នកទាំងអស់គ្នាអានចំណូលបើរវាងលំនាំនិងចំណូលវាចូលគ្នាបានល្អមានន័យថាវាប្រតិកគ្នាបានល្អនោះលំនាំអ្នកទាំងអស់គ្នាត្រឹមត្រូវ 100% ហើយណាចំណោទបញ្ហាតើប្រធានដែលបានពោលខាងលើមានអត្ថន័យយ៉ាងដូចម្តេចខ្លះសាមញ្ញណាស់អ្នកទាំងអស់គ្នាសួរសាមញ្ញបំផុតណាសួរបែបនេះឯងឥឡូវយើងទៅមើលតទៀតតួសេចក្តីតួសេចក្តីគេឲ្យយើង6ពិន្ទុឯណោះណា6ពិន្ទុឯណោះឥឡូវយើងទៅតាមដានទាំងអស់គ្នាគ្លៀបជាប់សេចក្តីជាប់បន្តណាដើម្បីងាយស្រួលក្នុងការបកស្រាយបញ្ហារបស់ប្រធានខាងលើជាបឋមយើងគួរគប្បីសិក្សាស្វែងយល់ពីពាក្យគន្លឹះមួយចំនួនដែលមាននៅក្នុងប្រធានជាមុនសិនណាយើងមើលតទៀតយល់ពាក្យអសរសិលគឺជាកម្រងស្នាដៃនៃការតែងនិពន្ធប្រកបដោយសិលវិធីរបស់អ្នកនិពន្ធអសរសិលជាកម្រងស្នាដៃនៃការតែងនិពន្ធប្រកបដោយសិលវិធីរបស់អ្នកនិពន្ធឯពាក្យប្រលឹងសំដៅលើដំណើរជីវិតប្រកបដោយភាពសុខចម្រើនអញ្ចឹងលោកគ្រូសូមលើកចិត្តអ្នកទាំងអស់គ្នាក្នុងការពន្យល់ពាក្យសូមកុំចាត់ទុកពន្យល់ពាក្យគឺជាឧបសគ្គណាសូមកុំចាត់ទុកពន្យល់ពាក្យជាឧបសគ្គក្នុងការសរសេរសំណេរអ្នកខ្លះគាត់មកដល់ចំណុចនេះគាត់អត់ចេះពន្យល់អញ្ចឹងហើយគាត់ទុកសំណេរចោលតែម្ដងអត់ទេអ្នកទាំងអស់គ្នាពន្យល់ពាក្យគ្រាន់តែធ្វើឲ្យពាក្យកន្លឹះនេះទៅជាពាក្យរាយហើយមានន័យស្ដាប់បានជាការស្រេចដោយអ្នកទាំងអស់គ្នាមិនមែនផ្ដោតអារម្មណ៍ក្នុងការពន្យល់ដោយទៅរកបច្ចនានុក្រមឲ្យត្រឹមត្រូវ 100% នោះទេគឺយើងពន្យល់ដោយស្របទៅតាមអត្ថន័យទាំងមូលរបស់ប្រធានហើយត្រៀមយកអត្ថន័យដែលពន្យល់បាននឹងយកទៅជួសជុលធ្វើជាពន្យល់នៃប្រធានឥឡូវយើងទៅមើលពន្យល់នៃប្រធានទាំងអស់គ្នាពន្យល់នៃប្រធានដូចនេះប្រធានមានន័យថាកម្រងស្នាដៃនៃការតែងនិពន្ធដែលមានលក្ខណៈជាតិគឺជាកម្រងស្នាដៃដែលត្រួតត្រងដំណើរជីវិតប្រកបដោយភាពសុខចម្រើនរបស់ជាតិឃើញទេអ្នកទាំងអស់គ្នាអញ្ចឹងពាក្យពេចន៍ដែលយើងយកមកប្រើនេះគឺសឹកសឹងតែជាពាក្យពេចន៍ដែលយើងយកចេញអំពីពន្យល់ពាក្យហើយយកមកជួសក្នុងពាក្យដើមវិញវាកើតចេញជាពន្យល់នៃប្រធានណាសូមបញ្ជាក់អ្នកទាំងអស់គ្នាថាពន្យល់នៃប្រធានអ្នកទាំងអស់គ្នាមិនអាចប្រើពាក្យព្រោះចូលទៀតទេពេលដែលអ្នកទាំងអស់គ្នាប្រើព្រោះមានន័យថាទាញហេតុផលមកហើយអញ្ចឹងនៅក្នុងពន្យល់នៃប្រធានគេអត់ត្រូវការហេតុផលទេនៅក្នុងពន្យល់នៃប្រធានក៏គេមិនត្រូវការឧទាហរណ៍មកដែរណាឥឡូវយើងទៅមើលបំណកស្រាយទី1បញ្ចេញបញ្ចូលប្រធានជាការពិតណាស់អសសិលដែលមានលក្ខណៈជាតិគឺពិតជាស្នាដៃអសសិលដែលត្រួតត្រងប្រលឹងជាតិប្រកបមែននេះគេហៅថាបញ្ចេញបញ្ចូលប្រធានណាបញ្ចេញបញ្ចូលប្រធានវាស្មើនឹងយើងថែមថយពាក្យពេចន៍ប្រធានឲ្យបង្ហាញប្រធានឲ្យគេឃើញម្ដងទៀតណាចំណុចទី1នៃបំណកស្រាយលោកគ្រូគ្រាន់តែបំបែកឲ្យអ្នកទាំងអស់គ្នាងាយយល់ទេណាឲ្យងាយយល់ទេមកនៅក្នុងសិភៅបងទៅសួងគេមិនបានលំអិតអញ្ចឹងទេគេដាក់ជាគោលទេអញ្ចឹងលោកគ្រូបំបែកឲ្យដើម្បីឲ្យអ្នកសិក្សាយើងងាយយល់ណាបន្ទាប់មកយើងទាញគំនិតសំខាន់មកគ្រប់គ្រង
លើប្រធានបទណាប្រធានបទនេះអសសិលមានលក្ខណៈជាតិគឺពិតជាស្នាដៃអសសិលដែលត្រូវទ្រង់ពលឹងជាតិយើងប្រាប់គេថាជាការពិតណាស់ហើយប្រកបមែនទៀតអញ្ចឹងអត្តន័យខាងក្នុងនេះគឺវាពិតជាត្រឹមត្រូវបែបហ្នឹងមែនដើម្បីឲ្យគេជឿថាវាពិតជាត្រឹមត្រូវបែបហ្នឹងមែនលោកត្រាតែអ្នកទាំងអស់គ្នាទាញគំនិតសំខាន់យកមកគ្រប់គ្រងលើអាហ្នឹងវិញតោះនេះអ្នកទាំងអស់គ្នាចឹងគំនិតសំខាន់ចូលខ្លួនមកគ្រប់គ្រងប្រធានបទនេះឯងឥឡូវយើងទៅមើលគំនិតសំខាន់គេប្រើច្រើនពាក្យប្រើពាក្យនាំមុខរបស់វាគឺយើងហ៊ានអះអាងបែបនេះក៏ព្រោះតែណាយើងហ៊ានអះអាងបែបនេះក៏ព្រោះតែអសសលប្រភេទនេះនឹងគឺជាប្រភេទនេះឯងនេះលក្ខណៈជាតិហ្នឹងឯងក៏ព្រោះតែអសសលប្រភេទនេះបានបង្ហាញក៏ដូចជារក្សានៅអត្តសញ្ញាណជាតិរបស់ខ្លួនពិសេសបានអប់រំចំណេះដឹងបំនិនអាយ៉ាបត់សម្រាប់ពលរដ្ឋនៃសង្គមនោះដើម្បីមានសមត្ថភាពពិតប្រាកដក្នុងការការពារថែរក្សានិងអភិវឌ្ឍសង្គមជាតិអ្នកទាំងអស់គ្នាតាមមើលជាមួយលោកគ្រូថាតើកន្លែងណាជាគំនិតសំខាន់ខ្លះនៅក្នុងអីមកលបាស់មកឃ្លាប្រយោគនេះកន្លែងណាដែលបញ្ជាក់ពីគំនិតសំខាន់ដែលគ្រប់គ្រងលើប្រធានបទគឺនេះកន្លែងនេះនេះបានបង្ហាញក៏ដូចជារក្សានៅអត្តសញ្ញាណជាតិរបស់ខ្លួនពួកអសសិលមានលក្ខណៈជាតិហ្នឹងវាបានបង្ហាញឲ្យឃើញពីលក្ខណៈជាតិហើយក៏បានរក្សានៅអត្តសញ្ញាណជាតិណាពិសេសអសសិលដែលមានលក្ខណៈជាតិហ្នឹងបានអប់រំពលរដ្ឋក្នុងសង្គមមួយហ្នឹងឲ្យមានចំណេះដឹងបំនិនអាយ៉ាបត់ដែលនាំឲ្យគេហ្នឹងមានសមត្ថភាពពិតប្រាកដក្នុងការការពារថែរក្សានិងអភិវឌ្ឍសង្គមជាតិអញ្ចឹងគំនិតសំខាន់នោះគឺបង្ហាញអត្តសញ្ញាណជាតិមួយរក្សាអត្តសញ្ញាណជាតិមួយចំណេះដឹងបំនិននិងអាយ៉ាបត់អញ្ចឹងគំនិតសំខាន់យើងមាន5ធំធំឥឡូវគេអត់អាចដឹងបានទេថាតើបង្ហាញអត្តសញ្ញាណជាតិនឹងបង្ហាញអីខ្លះដែលជាអត្តសញ្ញាណជាតិគេចង់ដឹងថាអ្វីខ្លះដែលជាអត្តសញ្ញាណជាតិដែលយើងត្រូវយកមកបង្ហាញគេណាដែលអសសិលដែលមានលក្ខណៈជាតិនឹងបានបង្ហាញគេចង់ដឹងអញ្ចឹងត្រូវអ្នកទាំងអស់គ្នាច្បិចយកអាហ្នឹងយកមកធ្វើសេចក្តីលំអិតឥឡូវយើងទៅមើលទាំងអស់គ្នាអញ្ចឹងយើងបង្ហាញអត្តសញ្ញាណជាតិតើអសសិលលក្ខណៈជាតិនឹងបង្ហាញអត្តសញ្ញាណជាតិយើងនឹងបង្ហាញលើអីខ្លះឥឡូវយើងទៅមើលទាំងអស់គ្នាអញ្ចឹងអានេះជាគំនិតសំខាន់ហើយធៀបខាងក្រោយនេះគឺជាសេចក្តីលំអិតអញ្ចឹងអសសិលលក្ខណៈជាតិបង្ហាញអត្តសញ្ញាណជាតិតទៅនឹងរបបគ្រប់គ្រងដែលល្អឬមិនល្អអញ្ចឹងក្នុងន័យនេះគឺយើងយកតែល្អទេណាបង្ហាញឲ្យយើងឃើញថារបបគ្រប់គ្រងបែបមិនដែលល្អក៏ប៉ុន្តែនៅក្នុងរបបគ្រប់គ្រងនឹងចែកចេញជា2ទី1គឺផ្ដាច់ការឬប្រជាធិបតេយ្យណាអញ្ចឹងបង្ហាញឲ្យឃើញពីទំនៀមទម្លាប់ប្រពៃណីការរៀបការពិធីបុណ្យផ្សេងៗណាអ្នកគ្នាចាំណាគ្រប់ចំណុចទាំងអស់នេះត្រូវមកយកឧទាហរណ៍មកគ្រប់គ្រងវិញហើយឧទាហរណ៍មានណាឧទាហរណ៍មាននៅក្នុងអក្សរសិល្ប៍ជំនឿសាសនាប្រភេទសាសនាប្រលឹងនិងតាគូមានប្រលឹងហ្នឹងប្រលឹងដូនតាប្រលឹងអីហ្នឹងដែរជឿណាជំនឿទៅលើសាសនាអីហើយទៅលើប្រលឹងហ្នឹងប្រលឹងយ៉ាងម៉េចអរូបអរិយអ្នកតាយ៉ាងម៉េចហើយនឹងការគូមានផ្សេងផ្សេងមួយទៀតមរតកវប្បធម៌ណាបង្ហាញពីមរតកវប្បធម៌ឧបករណ៍ប្រើប្រាស់ឧបករណ៍តន្ត្រីសិល្បៈនៃការតែងជាពាក្យការពាក្យរាយការស្មូតអីជាដើមហ្នឹង
ាស្នេហាឪពុកម្ដាយជាអ្នកទុកដាក់ស្មោះស្ម័គ្រណាអាកប្បកិរិយានិងសីលធម៌កាចស្លូតឧស្សាហ៍ព្យាយាមខ្ជិលសុចរិតទុច្ចរិតការគោរពនិងការប្រតិបត្តិផ្សេងផ្សេងការប្រព្រឹត្តផ្សេងផ្សេងអញ្ចឹងអាទាំងអស់នេះជាធាតុរបស់នេះមានន័យថាអសសិលលក្ខណៈជាតិបានបង្ហាញឲ្យឃើញពីលក្ខណៈជាតិបានបង្ហាញឲ្យឃើញពីអត្តសញ្ញាណជាតិតាមរូបភាពនេះតាមរូបភាពទាំងអស់នេះពេលដែលអ្នកទាំងអស់គ្នាលើកឧទាហរណ៍ក្នុងអសសិលឧទាហរណ៍លោកគ្រូឧទាហរណ៍ថាយើងលើករឿងពងទាវមករបបគ្រប់គ្រងគ្រប់គ្រងយ៉ាងម៉េចផ្ដាច់ការឯងផ្ដាច់ការគ្រប់គ្រងដោយព្រះរាជាណាអត់ទំលៀមទំលាប់ប្រពៃណីរៀបការយ៉ាងម៉េចពិធីបុណ្យផ្សេងផ្សេងដូចជាចូលមកលុបអីជាដើមហ្នឹងជំនឿសាសនាព្រះពុទ្ធណាសាសនាព្រះពុទ្ធការទូមានមានលក្ខណៈកុម្មុនីមានលក្ខណៈផ្ដាច់ការណាបិទសិទ្ធិសេរីភាពអីជាដើមហ្នឹងទៅមរតកវប្បធម៌ឧបករណ៍ប្រើប្រាស់ឧទាហរណ៍ទុំយោតោកមកលក់នៅក្នុងឃុំឧបករណ៍តន្ត្រីពេជ្រភ្នំបៃអីជាដើមហ្នឹងសិល្បៈនៃការតែងនិពន្ធតែងជាពាក្យកាព្យស្មូតនេះស្មូតដូចជាទុំស្មូតអីជាដើមហ្នឹងបញ្ហាស្នេហាឪពុកម្ដាយជាអ្នកទុកដាក់ដូចជាម្ដាយទាវជាអ្នកទុកដាក់ទាវឲ្យទៅលើកទាវឲ្យប្រជាឬក៏ទុកដាក់ទាវឲ្យទៅនឹងមើលងួនអីជាដើមហ្នឹងណាមានស្មោះស្ម័គ្រសុខចិត្តស្លាប់ដើម្បីស្នេហារវាងទុំនិងទាវអីចឹងទៅណាអូខេនេះជាសេចក្តីលំអិតរបស់នេះហើយយើងទៅមើលសេចក្តីលំអិតតកតោនឹងមិញយើងប្រាប់ថាបង្ហាញប្រភេទនេះរក្សាអត្តសញ្ញាណជាតិរក្សាលើអីខ្លះទី1រក្សាការពារជាតិមាតុភូមិណាស្រឡាញ់ទឹកដីស្អប់ការជឿជាន់រក្សាឯករាជ្យភាពរបស់ខ្លួនទប់ស្កាត់ការឈ្លានពាននិងការបង្កអសន្តិសុខសន្តិភាពផ្សេងផ្សេងអញ្ចឹងដែលហៅថារក្សាការពារមាតុភូមិគឺស្រឡាញ់ទឹកដីអីនេះឯងណាអញ្ចឹងរក្សាអត្តសញ្ញាណជាតិតាមរូបភាពហ្នឹងអសសិលលក្ខណៈជាតិបង្ហាញអញ្ចឹងណាការរក្សាអត្តសញ្ញាណជាតិតាមរយៈហ្នឹងដែលនាំឲ្យអ្នកសិក្សាគាត់មាននៅអស់ហ្នឹងឥឡូវយើងមើលតទៅទៀតរក្សាមរតកវប្បធម៌ជាតិដូចជាឧបករណ៍ដូចជារក្សាស្នាដៃដូនតាសិល្បៈសាសនាអីជាដើមហ្នឹងណាជំនឿផ្សេងផ្សេងអូខេអ្នកនរអគ្នាឥឡូវយើងមើលតទៀតរក្សាសម្បត្តិធម្មជាតិរបស់ជាតិរក្សាសម្បត្តិធម្មជាតិរបស់ជាតិព្រៃឈើសត្វព្រៃបឹងបួរទន្លេសមុទ្រមច្ឆាជាតិភ្នំរ៉ែជាដើមអញ្ចឹងអសសិលដែលមានលក្ខណៈជាតិបាននាំឲ្យពលរដ្ឋនៅក្នុងសង្គមជាតិមួយហ្នឹងគឺចូលរួមថែរក្សាសម្បត្តិវប្បធម៌របស់ជាតិផងរក្សាសម្បត្តិធម្មជាតិរបស់ជាតិទៀតណារក្សាសេចក្តីថ្លៃថ្នូររបស់ជាតិអកប្បកិរិយាសីលធម៌រស់នៅសប្បុរសធម៌សេចក្តីព្យាយាមសាមគ្គីភាពសេចក្តីសុចរិតអញ្ចឹងមានន័យថាអសសិលដែលមានលក្ខណៈជាតិបានចូលខ្លួនមករក្សាទ្រទ្រង់ព្រលឹងជាតិនឹងដោយបានរក្សានៅអត្តសញ្ញាណជាតិអញ្ចឹងនេះណារក្សានេះរក្សាទាំងអស់នេះដូចរក្សាព្រលឹងជាតិអញ្ចឹងហើយយើងទៅមើលកំណត់សំខាន់តដែលយើងប្រាប់ថាអសសិលដែលមានលក្ខណៈជាតិនឹងបានបណ្ដុះធនធានមនុស្សក្នុងសង្គមនឹងឲ្យមាននៅចំណេះដឹងបំណិនអយ្យាមកទៀតអញ្ចឹងយើងយកចំណេះដឹងមកប្រាប់គេថាតើអសសិលមានលក្ខណៈជាតិនឹងអប់រំចំណេះដឹងអប់រំបែបម៉េចខ្លះទី1មើលឃើញតម្លៃនៃការសិក្សានិងចេះស្វែងរកចំណេះដឹងឧទាហរណ៍រឿងកលាប៉ៃលិនចៅចៅឆិត
រឿងទុំទៀវនានមានទុំដែលមកបួសរៀនក្នុងវត្តអីជាដើមហ្នឹងប្រើចំណេះដែលមានទៅជាប្រយោជន៍ប្រើចំណេះដែលមានទៅជាប្រយោជន៍ដូចជាចៅចិត្តអីគាត់មានចំណេះខាងជួសជុលឡានអីហ្នឹងគឺគាត់ប្រើចំណេះគាត់ទៅជួសជុលឡានអូខេមានទម្លាប់រស់នៅល្អណាចៅចិត្តពេលមកដល់បបៃលិនមានទម្លាប់ថែទាំសុខភាពបានល្អមិនពេកផុតពីការចាញ់បបៃលិនមានភាពវៃឆ្លាតក្នុងការដោះស្រាយបញ្ហានេះហើយលោកគ្រូអានមកអញ្ចឹងបើជាអ្នកទាំងអស់គ្នាយល់ថាបើលើកឧទាហរណ៍មកតើលើកក្នុងរឿងអីសង្ឃឹមថាយល់ណាព្រោះអីយើងមកដល់កម្រិតរៀនអត្រាកំណែហើយមិនមែនយើងមិនយល់ទេលើបញ្ហាអស់នេះមានការឆ្នៃប្រឌិតខ្ពស់ក្នុងសកម្មភាពរស់នៅណាសិតតែត្រូវក្នុងរឿងកូឡាបៃលិនហើយណាមានស្វ័យសិក្សាបំពេញបន្ថែមទៅលើភាពខ្វះចន្លោះនៃចំណេះដឹងដែលកំពុងមានដូចជាមុនធឿននៃជាដើមហ្នឹងណារឿងការសពូនមានគំនិតស្រឡាញ់ការពារជាតិមាតុភូមិដូចជារឿងមីលីដួងចិត្តអីជាដើមតួអង្គទីឃីវុតដែលស្រឡាញ់ការពារជាតិមាតុភូមិឯងឯងឡើយយើងទៅមើលបំណិននាំឲ្យមានគំនិតធ្វើការងារឬមុខរបរដោយសុចរិតត្រឹមត្រូវណានេះក្នុងអក្សរសិល្ប៍លើកបានច្រើនណាសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ណាខ្ញុំតែយល់ដូចជារឿងកូឡាបៃលិនក៏ត្រូវដូចជារឿងមីលីដួងចិត្តក៏ត្រឹមត្រូវណាដូចជារឿងព្រះអាទិត្យថ្មីរះលផែនដីចាស់ក៏ត្រឹមត្រូវណាសិតតែអាចលើកបានមានគំនិតបង្កើតថ្មីមុខរបរខ្លួនឯងចំនួនពាណិជ្ជករជាដើមហ្នឹងអញ្ចឹងបំណិនហ្នឹងមានអសរសិលក្ខណៈជាតិហ្នឹងបង្ហាញឲ្យឃើញមានន័យថាបង្រៀនឲ្យយើងចេះពីបំណិនទៀតណាចេះពីបំណិនទៀតមានន័យមានគំនិតបង្កើតថ្មីអូខេមានគំនិតច្នៃប្រឌិតរកការងារផ្សេងផ្សេងទន្ទឹមតែអ្នកនរគ្នាយល់ណាវាជាចំណុចព្រាយទេអនុវត្តការងារប្រកបដោយទំនួលខុសត្រូវនិងទទួលបានជោគជ័យអូខេសិតតែត្រូវក្នុងរឿងកលាបបៃលិនហើយមានសាមគ្គីភាពឈានទៅសម្រេចលទ្ធផលលោកគ្រូសម្រាយមកអស់ហើយណាសង្ឃឹមអ្នកទាំងអស់គ្នាយល់ណាឥឡូវយើងទៅមើលមួយទៀតអេឡាបនសិលធម៌ល្អនិយាយស្ដីស្គាល់ចាស់ទុំស្គាល់អាក្រក់ល្អស្គាល់គុណស្គាល់ទោសមានអកប្បកិរិយាទន់ភ្លន់តែរឹងមាំទាំងការដើរដេកឈរអង្គុយប្រព្រឹត្តរឿងជាកុសលមានសិលធម៌មនុស្សធម៌មិនមើលបំណាំគ្នាចេះជួយគ្នាទៅវិញទៅមកមាននៅសេចក្តីសុចរិតមានភាតរភាពស្រឡាញ់រាប់អានសាមគ្គីភាពយោគយល់គ្នាឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍គឺយើងច្រើនប្រើពាក្យនាំមុខថាដើម្បីជាការអះអាងទៅលើការបកស្រាយខាងលើយើងក៏លើកទៅមើលស្នាដៃអក្សរសិល្ប៍រឿងទុំទាវអញ្ចឹងយើងបង្ហាញគេម្នាក់បង្ហាញពីរបបគ្រប់គ្រងមិនល្អជំរុញកុំឲ្យអ្នកដឹកនាំសម័យក្រោយយកតម្រាប់តាមអញ្ចឹងមានន័យថាពេលដែលប្រជាកាត់ទោសអ្នកស្រុកត្បូងឃ្មុំក្រុមគ្រួសារអត់ជូនមើលងួនហើយម្ដាយទាវទៅរស់បណ្ដាច់ក្បាលហើយចាប់ទុកអ្នកស្រុកត្បូងឃ្មុំទាំងអស់ជាអ្នកងាយអីនេះគឺជារឿងមានន័យថាជាការកាត់ទោសដោយអយុត្តិធម៌ហើយ
អញ្ចឹងមានន័យថាយើងអសសិលមានលក្ខណៈជាតិបានបង្ហាញយើងនៅក្នុងរឿងទុំទាវឲ្យឃើញហើយក៏មកយើងអ្នកដឹកនាំនឹងយកតម្រាប់តាមទំលៀមទំលាប់ប្របីនេះកូនប្រុសបូរៀនកូនស្រីចូលមកលុបពិធីរៀបការឃើញទេអញ្ចឹងរឿងទុំទាវបង្ហាញឲ្យឃើញពីលក្ខណៈជាតិណាដែលត្រូវទ្រង់ព្រលឹងជាតិអីនឹងឯងសាសនាពុទ្ធសាសនាឧបករណ៍ប្រើប្រាស់ឧបករណ៍ភ្លេងស្មូតកំណាព្យដូចជាទុំហើយនឹងពេជ្រមកលក់តោកដូចជាទុំចេះស្មូតហើយពេជ្រវិញចេះផ្លុំផ្លុំបីណាអ្នកទាំងអស់គ្នាអាចនិយាយគ្រប់គ្រងលើប្រធានគ្រប់គ្រងលើកំណត់សំខាន់យើងពីខាងដើមណាសង្ឃឹមថាយល់ណាសង្ឃឹមថាយល់ហើយបើមិនច្បាស់ខមមិនសួរលោកគ្រូបន្ថែមណាព្រោះអីអើយលោកគ្រូមិនបានលំអិតទេពីព្រោះនៅក្នុងការរៀនយើងរៀនអនឡាញចេះបើសិនជាលោកគ្រូលំអិតពេកអញ្ចឹងធ្វើឲ្យវីដេអូយើងកាន់តែយូរអញ្ចឹងអ្នកទាំងអស់គ្នាអាចធុញទ្រាន់ណាអញ្ចឹងអាចយើងអាចយកចំណុចជាគោលនេះយកទៅ research ស្រាវជ្រាវបន្ថែមឬក៏សាកសួរលោកគ្រូបន្ថែមណាអញ្ចឹងហើយយើងភ្ជាប់មកបើយើងចង់ភ្ជាប់ទៅរោរឿងមួយទៀតយើងថាយ៉ាងណាវិញក្នុងរឿងមីលាដួងចិត្តអញ្ចឹងបើហាញពីអីមនសិការស្នេហាជាទីគីវតលះបងស្នេហាដើម្បីជាតិអ្នកទាំងអស់គ្នាពេលដែលលោកគ្រូនិយាយចេះបើអ្នកទាំងអស់គ្នាបានអានសិក្សារឿងនឹងច្បាស់លាស់ច្បាស់ជាយល់ហើយថាទីគីវតលះបងស្នេហាដើម្បីជាតិទាំងម៉េចណាមិនលក់ឧត្តមគតិដោយគិតពីផលប្រយោជន៍រួមណាសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ណាបើសិនជាបានអានរឿងហ្នឹងហើយបើអ្នកទាំងអស់គ្នាមិនទាន់បានអានរឿងមីលាដួងចិត្តទេសូមអ្នកទាំងអស់គ្នាទៅស្រាវជ្រាវអានឡើងវិញណាត្រង់កន្លែងនេះគឺសូមបីតែលោកគ្រូក៏សរសើរពីឧត្តមគតិដ៏ខ្ពស់របស់ទីគីវតដែរគឺថាពេលមួយនោះថាកែកំណាត់មួយបានសោកលុយទីគីវតឲ្យទទួលសំណុកដើម្បីខ្លួនហ្នឹងមកការកាត់សម្លៀកបំពាក់ឲ្យមន្ត្រីរាជការនៅខាងពោធិ៍សាត់ហ្នឹងពេលនោះទីគីវតជាគេហៅថាស្មៀនណាហៅថាស្មៀនហើយនៅខាងពោធិ៍សាត់អញ្ចឹងទៅទីគីវតមិនព្រមទេដោយសារមិនព្រមទទួលយកសំណូកនឹងទេដោយគិតពីផលប្រយោជន៍រួមណាអ្នកទាំងអស់គ្នាបានសិក្សារឿងហ្នឹងនឹងយល់ច្បាស់ហើយត្រង់ចំណុចហ្នឹងមានចំណេះដឹងអាកប្បកិរិយាល្អនិងមានវិជ្ជាជីវៈក្នុងការងារណាទីគីវតមានចំណេះដឹងណាបានប្រឡងជាប់ណាបានប្រឡងជាប់ជាស្ថាបពហើយអាកប្បកិរិយាទីសោតក៏ល្អវិជ្ជាជីវៈការងារក៏ល្អយើងអាចលើករឿងភូមិដេរឆានបានមនសិការស្នេហាជាតិដូចគ្នាយើងនិយាយពីជួននឹងនៅហ៊ានបដូរជីវិតដើម្បីការពារពីជាតិដើម្បីចង់រំដោះជាតិដើម្បីការពារវិជាជនដើម្បីទាមទារយុត្តិធម៌ជូនជាតិអីជាដើមហ្នឹងអញ្ចឹងយើងអាចនិយាយបានណាមានឧត្តមគតិខ្ពស់ប្រឆាំងនឹងការជិះជាន់អ្នកនរគ្នានឹងយល់ច្បាស់ហើយអ្នកណាមកជិះជាន់យើងនៅក្នុងភូមិដេរឆានតែជារឿងតាក់ទងទៅនឹងខេមរៈនិយមមែនតែជារឿងលក្ខណៈឆ្លងបញ្ចាំងពីប្រវត្តិសាស្ត្រណាគឺបារាំងដែលជិះជាន់លើយើងស្អប់អំពើពុកលួយដូចជាមេឃុំផាន់ទង្វើរបស់មេឃុំផាន់អីអ្នកទាំងអស់គ្នាយកមកនិយាយមកគឺត្រឹមត្រូវហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចលើករឿងច្រើនផ្សេងៗពីនឹងទៅទៀតណាគ្រាន់តែលោកគ្រូលើកជាសង្ខេបជាគោលឲ្យប៉ុណ្ណឹងហើយសំខាន់គឺអ្នកទាំងអស់គ្នានិយាយបរិយាយឲ្យបានក្បោះក្បាយមកណាអានេះគ្រាន់តែជាគោលទេមានន័យថាយើងរៀនអត្តាកំណែហើយគឺយើងរៀនគ្រាន់តែជាក្រងទេយើងមិនបានចេញជាផ្ទាំងអត្តបទទាំងមូលទេសូមអ្នកទាំងអស់គ្នាយល់លើបញ្ហាហ្នឹងណា
ហើយសំខាន់នោះគឺនេះជាក្រងឆ្អឹងអ្នកនរគ្នាយកសាច់មកបំពេញលើក្រងឆ្អឹងដោយខ្លួនឯងណាលោកគ្រូគ្រាន់តែធ្វើត្រើងឲ្យទេអ្នកនរគ្នាត្រូវវាឡើងលើត្រើងហ្នឹងចេញផ្លែចេញផ្កាឲ្យល្អណាអូខេឥឡូវយើងតទៅទៀតសរុបសេចក្តីសរុបសេចក្តីមកអសសលដែលមាននៅលក្ខណៈជាតិជាស្នាដៃអសសលដែលត្រូវត្រង់ព្រលឹងជាតិរបស់ខ្លួនយ៉ាងពិតប្រាកដព្រោះអសសលប្រភេទនេះបានដុះណត់គំនិតពលរដ្ឋនៃប្រទេសជាតិនោះឲ្យចូលរួមថែរក្សានិងលើកតម្កើងនៅអត្តសញ្ញាណជាតិរបស់ខ្លួនដែលស្មើទៅនឹងថែរក្សាព្រលឹងជាតិកុំឲ្យបាត់បង់យ៉ាងនោះដែរណាសរុបសេចក្តីអូខេយើងមកបញ្ចប់សេចក្តីវិតម្លាយប្រធានជាទីបញ្ចប់ឆ្លងតាមការបកស្រាយនឹងអំណះអំណាងយ៉ាងក្បោះក្បាយយើងអាចយើងឃើញថាប្រធានដែលពោឡើងខាងលើពិតជាមានអត្តន័យល្អប្រសើរនិងបានផ្ដល់ជាតម្លាយអប់រំដល់សាធារណជនគ្រប់រូបឲ្យស្គាល់និងចូលក៏ដូចជាចូលរួមលើកតម្កើងស្នាដៃអក្សរសិល្ប៍របស់ជាតិខ្លួនហើយយកតម្លាយអប់រំល្អល្អទាំងនោះមកអនុវត្តក្នុងសង្គមជាតិរបស់ខ្លួនដើម្បីរក្សាព្រលឹងជាតិកុំឲ្យបាត់បង់មតិតខ្លួនហេតុដូចនេះក្នុងនាមយើងជាអ្នកសិក្សាគ្រប់រូបត្រូវតែខិតខំប្រឹងប្រែងរៀនសូត្រពិសេសស្វែងយល់ឲ្យបានស៊ីជម្រៅពីតម្លាយដែលបង្កប់នៅក្នុងអក្សរសិល្ប៍ដើម្បីយកតម្លាយនោះមកបម្រើផលប្រយោជន៍សង្គមជាតិឲ្យមាននៅការអភិវឌ្ឍពិសេសរក្សាឲ្យបាននៅអត្តសញ្ញាណជាតិរបស់ខ្លួនកុំឲ្យបាត់បង់អញ្ចឹងលោកគ្រូមានតំណែងសម្រាប់ការចែកចាយហើយសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយបើមិនច្បាស់ត្រង់ណាក៏សូមអ្នកទាំងអស់គ្នាខមមិនសួរនៅខាងក្រោមឬក៏អ្នកទំនោរមកលោកគ្រូផ្ទាល់តាមរយៈ Facebook ឬ Smartphone ជាដើមអញ្ចឹងអរគុណច្រើនជូនពរអ្នកទាំងអស់គ្នាសំណាងល្អ